បើអ្នកបានជួបប្រទះនឹងខ្លាឃ្មុំតើអ្នកត្រូវធ្វើដូចម្តេច?ទី1ធ្វើពុតជាស្លាប់ទី2រត់យករួចខ្លួនការពារជីវិតអ្នកចម្លើយទី1ធ្វើពុតជាស្លាប់ពេលអ្នកទៅងូតទឹកសមុទ្របានជួបប្រទះត្រីឆ្លាមតើអ្នកធ្វើដូចម្តេច?ទី1ធ្វើជាពុតជាស្លាប់ទី2យកដៃទៅចាក់ភ្នែកនិងដាល់ច្រមុះត្រីឆ្លាមចម្លើយទី2យកដៃទៅចាក់ភ្នែកនឹងដាល់ច្រមុះត្រីឆ្លាមនៅពេលដែលព្យុះសង្ឃរាមកដល់អ្នកទី1អ្នកនៅក្នុងឡាននឹងបើកចេញឲ្យឆ្ងាយទី2ក្រាបចុះទៅក្រោមចិត្តប្រឡាយទី2ក្រាបចុះទៅចិត្តប្រឡាយនៅពេលជួបកុងគរូទី1អកក្រហមនឹងនៅស្ងៀមរួចថយក្រោយដើម្បីឲ្យឃើញតូចទី2រត់នឹងប្រយុទ្ធជាមួយកុងគរូចម្លើយទី1អកក្រហមនឹងនៅស្ងៀមរួចថយក្រោយដើម្បីឲ្យឃើញតូចនៅពេលដែលជួបជាមួយសត្វតោទី1ត្រូវមើលភ្នែកតោកុំត្រឡប់ក្រោយកុំបែរភ្នែកចេញនឹងលើកដៃរួចយកអាវមកលើកហើយស្រែកឲ្យលឺៗទី2ត្រូវរកកន្លែងពួនឡើងដើមឈើនឹងរត់រកកន្លែងដែលមានត្រីចម្លើយទី1ត្រូវមើលភ្នែកតោកុំត្រឡប់ក្រោយកុំបែរភ្នែកចេញនឹងលើកដៃរួចយកអាវមកលើកហើយស្រែកឲ្យលឺៗកុំភ្លេច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗផងណា